បាទសួស្តីបាទនេះគឺជាម៉ូតផ្ទះបាទក្រពើហាបាទបែបស្រុកស្រែបាទបាទអត់ទាន់រួចទេបាទនៅបោកបាទនៅបង្អួចទ្វារបាទប្រក់អស់ហើយបាទនៅចាប់ជ្រុងចាប់ជ្រីបន្ថែមទៀតបាទយើងចូលទៅមើលខាងក្នុងទាំងអស់គ្នាបាទបាទសម្រាប់ម៉ូតផ្ទះបាទក្រពើហានេះមានទទឹងបាទ6បាទជម្រៅក៏ដូចជាបណ្ដោយបាទ12បាទផ្នែកខាងក្រោយមានទ្វារចេញមួយបាទផ្នែកខាងមានបង្អួច3បាទខាងនេះក៏មានបង្អួច3ផងដែរបាទទាំងអស់បង្អួច6បាទផ្នែកខាងបាទផ្នែកខាងបង្អួច6ហើយផ្នែកមុខមានបង្អួច1ផងដែរបាទបាទនេះគឺជាផ្នែកខាងក្រោយបងប្អូនបាទផ្នែកខាងក្រោយ